ជីវិតនេះមិនមានអ្នកណាចេះតែបានអ្វីៗសមតាមប្រាថ្នាទៅគ្រប់រឿងនោះឡើយសំខាន់គឺចេះរស់នៅឲ្យបានសុខជាមួយនឹងអ្វីៗដែលខ្លួនឯងកំពុងមានមនុស្សយើងភាគច្រើនចេះតែសម្លឹងរករបស់ដែលអត់ភ្លេចគិតដល់របស់ដែលខ្លួនឯងមានទាំងមិនបានប្រើប្រាស់របស់ដែលមាននោះឲ្យបានប្រយោជន៍ទៀតផង តាមពិតបើបានដឹងធួជាបច្ចុប្បន្នគឺធួដែលកំពុងប្រកបនេះលមូមឲ្យយើងអស់តណ្ហាក្នុងការរោគអ្វីអ្វីដែលតែទៀតទាំងអស់នៅម្នាក់ឯងត្រូវប្រយ័ត្នគំនិតនៅរួមមិត្តត្រូវប្រយ័ត្នមាត់ចោចចានៅនឹងស្ដាច់ត្រូវប្រយ័ត្នកិច្ចរាជការវត្តសង្សារត្រូវប្រយ័ត្នបាត់ស្មារតីអ្វីដែលមិនត្រឡប់គឺវេលាអ្វីដែលមានដូចគ្នាគឺមរណៈ សុខស្ងប់មិនមានលក់នៅទីផ្សារវិបស្សនាមិនមាននៅក្រៅពុទ្ធសាសន៍អ្វីៗឲ្យតែជាអារម្មណ៍នៃលោភៈសុទ្ធតែជាគ្រឿងលេងគ្រឿងញៀនគ្រឿងស្រវឹងមនុស្សយើងមិនមែនឈប់លេងព្រោះមកពីជាមនុស្សធំហើយនោះទេប៉ុន្តែជាមនុស្សធំព្រោះមកអំពីការឈប់លេងបើមិនឈប់លេងគឺនៅតែជាក្មេងរហូត 2 ភពលោកឆ្លងមេរោគពិភពលោកឆ្លងមេរោគព្រោះលែងអ្វីរោគកិលេសច្រើនអ្វីម្លេះក្នុងប្រុសស្រីព្រោះលែងដីកាយបថវីកបកាមគុណបន្ថយលោភៈបន្ថែមសន្តោសបន្ថយខឹងខោសបន្ថែមអភ័យបន្ថែមមោហៈបន្ថយមោហៈបន្ថែមស្មារតីនេះទើបសត្ថី ដើម្បីប្រតិចព្រះទេមយៈធ្លាប់ធ្លាក់នរកជារឿងវិវក់ក្នុងវដ្តសង្សារនឹកសាងព្រះភ្នោះបួសលះកាមាព្យាយាមអស់ចារមហាបារមីបានកើតជាមនុស្សកុំលុះលងខ្លួនរលឹកផ្ទួនផ្ទួនមមួនស្មារតីមនុស្សថ្លៃជាងប្រាក់កុំលក់សេរីនេខមៈបារមីផុតភ័យអបាយ